ចង់ដឹងម្ចាស់ប្រគេនេះ ម្ចាស់គេវាគេថាគឺ គឺបាសិកាឡចន្ទថា អូឥឡូវ នៅរាជធានីភ្នំពេញដែរគាត់ប្រគេន អ្នកមីងឡោចន្ទថានៅភ្នំពេញអញ្ជើញទស្សនាវីដេអូនេះ មើលឃើញហើយបែរជាអស់សំណើចដូចខ្ញុំដែរខ្ញុំនឹកឃើញមួយរឿងមួយក្នុងពុទ្ធសាសនាថាអនាគតកាលទៅមនុស្សយើងក្រិនមនុស្សយើងតូច រហូតដល់ពាក់បង្អងឡើងដើមត្រប់ហ៎បងប្អូនខ្ញុំមានរឿងមួយចង់ប្រាប់វានឹកស្មានដល់មកបងប្អូនចម្លែកមកទៅលើកទី1ហើយខ្ញុំកើតមកជាង30ឆ្នាំហើយអត់ដែលឃើញទេលើកទី1ហើយសឹងថាមិនជឿភ្នែកខ្លួនឯងតែម្ដងបងប្អូនចង់ដឹងថារឿងអីអត់មកទៅ រឿង មើល អីរឿង ជួបមួយខ្ញុំ អីរឿងអី នេះគឺរឿងនេះបងប្អូន រឿងអីគេនេះ អូយដល់កមើលដើមហ៎មើលដើមហ៎បងប្អូនដើមអីគេនេះ ដល់កឯនេះ1ម៉ែត្រពីដីបងប្អូន1ម៉ែត្រពីដីអីមានផ្លែ ឥឡូវគេប្រកាត់ណាគេប្រកាត់បានណា ដល់កហើយបង ចែក ប្អូនអើ ទេស យមើល ទំនើបហ៎ មើលដើមហ៎ដើមបាបានប៉ិនគួតដៃបងឥឡូវមានផ្លែបងប្អូន ផ្លែមែនតើបង បងប្អូនអត់មានតទេបងប្អូនគឺផ្លែ ដឹងណាណាប្រគេននេះចង់ដឹងម្ចាស់ប្រគេននេះ ម្ចាស់គេវាគេថាគឺ គឺបាសិកាឡចន្ទថា អូឥឡូវ នៅរាជធានីភ្នំពេញដែរគាត់ប្រគេន អ្នកមីងឡោចន្ទថានៅភ្នំពេញអញ្ជើញទស្សនាវីដេអូនេះ មើលឃើញហើយបែរជាអស់សំណើចដូចខ្ញុំដែរព្រោះអីដើមអ្នកមីងប្រគេនមកមិនតាន់បានមួយឆ្នាំទេឥឡូវលោកបានផលហើយ បានប្រហែលខែ3ខែ4ខែនេះឯង ឥឡូវទៅ3 4ខែទេឥឡូវបានផ្លែហើយនេះលទ្ធផលអូដឹកស្មានមិនដល់ទេបងប្អូនណាហើយដើមប៉ុណ្ណឹងហើយផ្លែខ្ញុំអត់ជឿភ្នែកខ្លួនឯងទេនេះបើកំតាដើមមកឃើញគេនិយាយអត់ជឿទេអញ្ចឹងបានថាខ្ញុំនឹកឃើញមួយរឿងមួយក្នុងពុទ្ធសាសនាថាអនាគតកាលទៅមនុស្សយើងក្រិនមនុស្សយើងតូច រហូតដល់ពាក់បង្អងឡើងដើមត្រប់ហ៎បងប្អូនអញ្ចឹងឃើញថាបច្ចុប្បន្ននេះយើងមើលដើមទឹកដោះគោយើងដាំយ៉ាងតិចក៏2ទៅ3ឆ្នាំដែរទៅបានផលហ៎បងប្អូនប៉ុន្តែឥឡូវនេះបច្ចេកវិទ្យាលឿនវិទ្យាសាស្ត្រលឿនភាពច្នៃប្រឌិតលឿនការស្វែងយល់ការរៀនសូត្រក៏លឿននិងឆាប់រហ័សឥឡូវយើងឃើញថាដើមនេះគេបង្កាត់បានជាមែក ឥឡូវវាដើមវាអត់តាន់បានបើយើងធៀបពីដីណាពីដីមកអត់បាន1ម៉ែត្រទេបងប្អូន កន្លះម៉ែត្រ ស្មើជង្គង់ខ្ញុំនេះ កន្លះម៉ែត្រ ឥឡូវមកជង្គង់ខ្ញុំនេះតែវាមានផ្លែបងប្អូននេះ បានមួយ វាមានផ្លែនេះអាហ្នឹងកូនពូជហ្មង បើក្មេងអត់បេះទេដឹងថាធំហ្នឹងមែនទេ ប្រហែលជាកូនពូជហើយបងប្អូនមកមុនគេនេះចឹងបានថាអ្វីអ្វីបច្ចុប្បន្ននេះក៏អាចទៅរួចដែររឿងដែលគិតមិនដល់ក៏សិតតែអាចទៅរួចដែរចឹងវិលត្រឡប់មកវិញបងប្អូន យើងឃើញជាក់ស្ដែងយើងជឿជាក់ស្ដែងណាបងប្អូនអញ្ចឹងរឿងខ្លះយើងឮគេនិយាយយើងកុំតន់អាលប្រតិកម្មកុំតន់អាលបដិសេធយើងស្វែងយល់សិនណាអាហ្នឹងរឿងមួយអរគុណរឿងចម្លែកប៉ុណ្ណឹងទេបែកវែងឆ្ងាយច្រើនហើយឲ្យវិលត្រឡប់មកវិញគឺមានពិតប្រកបណាបងប្អូនខ្ញុំឃើញផ្ទាល់ភ្នែកអញ្ចឹងបានដឹងថា ហ្នឹង ទឹកដៃមិនធម្មតាទេបងប្អូនអរគុណច្រើនជម្រាបលាបាទ បានពលលា។